បាទបាទនេះគឺជាទីអាំងបាទទីអាំងនៅឈូកបាទខេត្តកពតបាទណាល្អណាស់បាទទីអាំងបងប្អូនត្រូវការញ៉ាំទាបាទហើយមួយម៉ានណាពូជានឹងមួយម៉ានណា13,000 25បានកាយ25,000បាទលោកមកចាំអីទៀងលោកមកចាំអូមិនខុសគ្នាឆ្លៃខុសគ្នាចឹងប្រើគ្រឿងហើមងអីណាមួយតាមជុំជុំ1គីឡូ1300ទៀតចាំបានមួយនឹងបាន500ហើយទៀងយកពីណាមកទៀងប្រទេសអញ្ចឹងមិនទាយកមកពីវៀតណាមទេអត់ទេទាវៀតណាមកាប់3កវ៉ាត់មិនម៉ាំងខោទាយើងនេះល្អបាទខ្ញុំខែក្រុងមកម៉ាក់ខាហួរបាទជួយសារមួយមកបងបាទចាំជិមហត់ជួយផ្សាយព្រឹត្តិការណ៍ឲ្យបាទទីអាំងបាទទីអាំងនៅខស្រុកឈូកខេត្តកពតបាទថ្ងៃបាទទីអាំងទីអាំងមានមានមន់អាំងទេបាទមើលនេះទៀតអានឹងទីអីជាអាំងដែរមែននេះទីប៉ងទីប៉ងហ៎ឯថ្លៃម៉ានហ៎3000អូមិន3000ដូចគ្នាណាតែជាអាំងដែរបាទហើយលក់ដាច់ហ្នឹងដាច់ទៅជាបានដាក់លើថាសអស់សាហើយបាទដាច់ចឹងណាឯកតកាមុខរបរនឹងយូរនៅខ្ញុំមុខរបរនេះជិត20ឆ្នាំហើយអូយូរហើយចឹងមានបាត់ពិសោធន៍ច្រើនណាស់ចុះហើយមានកូនចៅអីទេកូនគេនឹងធ្វើការពេញអស់ហើយអូតែអស់ចឹងហ៎ពីដាក់តាយាយខំខំណាយើងនៅតែខ្លាំងទៀតយើងចេះប្រាំងព្រោះយើងសំត្រីនីឆាដែរដល់តែចឹងទៀតទូអាក្រែទៅនៅរូបបាទតែខំទៅហើយបានណាឲ្យជួយកូនទៀតដោយថាកូនវាចង់ញ៉ាំទៅញ៉ាំទៅឲ្យកូនបាទហើយចឹងដល់ពេលដែលយើងលក់ចឹងមានផ្ញើតែបំពេញទេគេកំងទេបាទកំងបំពេញគេកំងទៅពេញតែ10ទៀតដែរអូច្រើនណាស់ណាបាទរកដែរចឹង
ចុះលើឡានមកគាត់ទិញសោមកោសោមកោទៀននេះយកមកពីណាលោកបងបាទទៀនចំនៅសំភិងបងមិនទៀយកមកពីវៀតណាមទេអូទៀវៀតណាមបើដឹងហ្មងវៀតណាមឥឡូវវាមកយកពីយើងទៅវិញអញ្ចឹងបាទអញ្ចឹងសបោទៀស្រុកយើងបាទព្រោះគេវៀតណាមគាត់ខ្លាំងទេគេមានកសិកម្មរបស់គេអញ្ចឹងបាទហើយមានរាល់ថ្ងៃអញ្ចឹងទេមានរាល់ថ្ងៃព្រោះគេមានដូចថាមានតកែមានតកែគេដើរទិញឲ្យយើងបាទនេះឡើងអញ្ចឹងគេមកយកគេមកសួរយើងយើងយកប្រហែលប្រហែលអញ្ចឹងទៅអញ្ចឹងគេយកទៅឲ្យដាក់ក្នុងកន្លែងមួយយើងអូហើយមានតែប៉ុណ្ណាកន្លែងហ្នឹងក៏មានកន្លែងណាទៀតទៅដឹកមានច្រើនណាអញ្ចឹងចុងថ្ងៃថ្ងៃទៀតហ្នឹងអស់ប្រហែលទេថ្ងៃចុងថ្ងៃអស់ទៀតទៅអូយយ៉ាង100 100ទៅមិនតិចទៀតទេនោះហ៎បានមានបងប្អូនយើងសតឡានគាត់តែងកន្លែងយើងមានម៉ូយអត់ម៉ូយអញ្ចឹងបាទលោកយូរទៅមានម៉ូយ20ឆ្នាំហើយហ៎តែគុំសំទៅអត់ហើយតាមបើមិនដឹងមិនដឹងសំគេយកទៅលក់អញ្ចឹងណាអូគាត់តែចាស់ចាស់ហើយពីណាយាយតាគាត់រកស៊ីមុខបងលោកទាអាំងបាទអូគាត់មកមុខបងមួយថ្ងៃ100ទាច្រើនណាហើយមួយ13,000គិតទៅត្រង់ហ្នឹងអញ្ចឹងអាមានកូននៅជាមួយតែរងកូនធ្វើការដល់ពេញ3នៅកូនខោមួយអូហើយកូនធ្វើការអស់ហើយទូជាសម្បាមកហើយរត់ទៀតតែមិនលក់បានមិនឃើញបាទឃើញណាប្រាំងប្រាំងមករបស់បងនេះគឺជាស្រុកឈូកចឹងហ្នឹងណាភូមិឯគេហ្នឹងភូមិឯភូមិកសាំងភូមិភូមិឈូកភូមិឈូកបាទខេត្តកបតស្រុកឈូកខេត្តកបតបាទអូបាទចឹងមានដាច់តលស្មានណាបានចប់ពេលនេះដល់ម៉ោង10យប់បាន10អូខ្លះចឹងទៅមានភ្ញៀវច្រើនរហូតដល់ម៉ោង2 10ម៉ោង1អូយូរណាស់ចឹងណាចឹងភ្ញៀវចេញចូលចេញចូលឡើយបាទថ្ងៃបើថាតាមអាយុដាច់ថ្ងៃសម្រាប់បានប្រហែល3ម៉ោងបាទអូចឹងនឿយហត់ណាស់ខ្លោប5ខ្លោបាទលេខហាត់ប្រានហ្នឹងវិលរហូតបាទថាមានចៅមានអីទេចឹងតើមានចៅទេចៅតូចតូចតើតូចតូចបាទចៅសត្វតប្រុសសត្វតប្រុសទៀតបាទអូប្របាមប្រើការចៅសត្វប្រុសអេយអូខ្លងឲ្យកូនកូនវាមិនចង់ធ្វើទេរងថ្ងៃហ្នឹងគេថាវាអត់គេថាវាមានការងារមានជំនាញរបស់វាវាចង់ធ្វើការរបស់វាចឹងហ្នឹងអញ្ចឹងលពុះចេះអារេងទៀហ្នឹងយូរហើយអ្ហ៎មិនបាទចឹង20ឆ្នាំហើយអាហ្នឹងបច្ចេកទេសហ្នឹងយើងរៀនតតគ្នាឬក៏រៀនពីណាមកលោកបងយើងអានេះតាមបទរបស់យើងហ្មងអញ្ចឹងតាមបទរៀនខ្លួនហ្នឹងបាទអ្នកលួតហ្នឹងគឺការសອບមានតម្រូវពីខ្លួនអញ្ចឹងហ៎អញ្ចឹងអាមិនបីតារោគទៀតក៏ពុកគ្នាដែរអត់មានយកផោះគេយកមកជ្រោកច្រាមអញ្ចឹងដែរអញ្ចឹងដល់ដែរចឹងផោះយើងក៏ផោះយើងមករោគជាតិផ្សេងផ្សេងគ្នាដែរដូចមួយដែលធ្លាប់ទិញកន្លែងនោះអញ្ចឹងក៏សួរមកដល់ក៏សួរក៏សួរថារោគជាតិនៅតែលេណាថារោគជាតិនៅតែលេអ្នកកលាក់ហ្នឹងនៅដៃរបស់ខ្លួនចង់ពិចារអមតិចដល់ពេលយើងលក់ចិត្តចិត្តគ្នាអញ្ចឹងអត់អីទេអត់មានតោះតែងទេឡានក៏ចង់ចេញទៀតណា
្រឿងគ្រឿងផ្សំអានេះមានទឹកត្រីវាតើអើអំបិលមិនកុញស្មាទេយើងអត់យក3ដុំហ្មងបាទវាឈាមមានពោះមានពងមកសាប់ហ្មងបាទបាទបាទកិច្ចការបន្តបាទបាទទីអាំងបាទឆ្ងាញ់បាទបាទបងប្អូនអាយបាទបងប្អូនអាចជួយចុចលើលីង YouTube ខ្ញុំបាទពេជ្របាន 2S នឹងទទួលបានព័ត៌មានថ្មីៗបាទគ្រប់ទិសទីបាទបាទនេះគឺទាអាំងទាអាំងហើយនឹងទាទាជៀនអានេះហៅទាអីទាហ្នឹងអានេះទាអំប៉ោងប៉ោងទាទាប៉ោងមួយទាប៉ោងមួយទាអាំងចុះមែនអានេះមែនថ្លៃខុសគ្នាអូយ៉ាងទៅទៅហ៎ហ៎យូរយូរបាយ6ទៅ7ទៅ